ទរជាស់ងៃជនជាទីគោរពក្រសួងសុខាភិបាលនៅប្រកថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2020តាមរយៈបណ្ដាញព័ត៌មាន Fresh News បានចរចាចោលការអញ្ជើញរូបចាស់ពាក់ព័ន្ធនឹងជំងឺ តាមរយៈបណ្ដាញព័ត៌មាន Fresh News នៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2020ក្រសួងសុខាភិបាលបានចេញមកចរានចោលទាំងស្រុងចំពោះការយករូបចាស់ពាក់ព័ន្ធនឹងជំងឺ Covid-19 មកបង្ហោះនៅលើបណ្ដាញសង្គម Facebook ជាថ្មីនាំឲ្យមានការយល់ច្រឡំនិងបង្កការភ្ញាក់ផ្អើលទៅដល់ប្រជាពលរដ្ឋពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមការចេញមកចរានចោលរបស់ក្រសួងសុខាភិបាលធ្វើឡើងក្រោយដែលមានគណនី Facebook មួយស្រាវជ្រាវនិងចាក់វិធានការតាមផ្លូវច្បាប់ចំពោះសកម្មភាពទាំងនេះដែលអាចបង្កចលាចលនៅក្នុងសង្គមនាពេលបច្ចុប្បន្នលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណងរឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម